មុខរបរនំប៉័ងទូគីនេះពេលបច្ចុប្បន្នបានក្លាយទៅជាអាជីវកម្មខ្នាតតូចនិងមានប្រជាប្រិយភាពដោយសារតែចំណូលដែលទទួលបានពីមុខរបរដ៏សាមញ្ញមួយនេះអាចរកចំណូលប្រចាំថ្ងៃបាននិងជួយកែប្រែកម្រិតជីវភាពឲ្យបានល្អប្រសើរនៅក្បែររបងវិទ្យាល័យផ្សារតាមកើមានរទេះលក់ដូរហោហែអ្នកស្រីប៉ែនស្រីពើដែលជាអ្នកលក់នំទូគីបានមានប្រសាសន៍ថាខ្ញុំលក់នំនេះរយៈពេល7ទៅ8ឆ្នាំហើយឯមួយក៏មានច្រើនដែរអាជីវករចាស់វស្សារូបនេះប
ការរៀនជំនាញធ្វើនំនេះត្រូវចំណាយប្រមាណជា1000ដុល្លារដែលលើថ្លៃរូបមន្តគ្រឿងផ្សំចំណែកឯសម្ភារៈផ្សេងៗទៀតដូចជារទេះម៉ាស៊ីនកម្ដៅនំម៉ាស៊ីនកម្ដៅសាច់ទូគីដែលសរុបរួមមានដើមទុនប្រមាណជា3000ដុល្លារប៉ុន្តែពេលបច្ចុប្បន្ននេះតម្លៃនៃការរៀនមានការថយចុះព្រោះគ្រឿងផ្សំមិនពិបាករកដូចមុននោះទេពលគឺការរៀនរូបមន្តចំណាយត្រឹមតែ500ដុល្លារហើយសម្ភារៈផ្សេងៗទៀតគឺអាស្រ័យទៅលើយើងជាអ្នកទិញតែប៉ុ